天空里自有定数，我等行上情为止，地冷冻苍天分数。ទៅស្មាតតែច្បាំងគ្នាការពិតទៅលើលើកបាត់ទំនប់សោះឥឡូវជន់ដល់លោកយ៉ាងទៀតផងបាទទឹកចំនួនហូមដល់ទីនេះអញ្ចឹងប្រជាជននៅទីនេះច្បាស់ស្លាប់អស់មិនខានមិនខ្លះដាក់មែនដាក់មិនមើលទីអីមកបុកមនុស្សទៅរួមមើលទៅមើលទឹកគាត់ឯងលឿនច្រឡំចេះមើលគ្នាចេះមានមនុស្សអញ្ចឹងកើតតាចាស់ជាងរៃនេះទៅណាបានអញ្ចេះអាយ៉ាអ្នកដែលទៅចោលខ្ញុំពីម្សិលមិញមិនព្រមទៅអាយ៉ាអាយ៉ាអាយ៉ាអ្នកដែលធ្វើឲ្យខ្ញុំមានការសមុកសម្ការមកដល់ថ្ងៃនេះលែងបារម្ភនឹងខ្ញុំអើយអីអាយ៉ាហេតុអីក៏ដល់ថ្នាក់នឹងស្លៀកខោជាប់ទៅមើលអើយដល់ហើយនាំគ្នាចូលមើលស្អីហ្នឹងអើយទៅខ្លួនបងមិនទៅតែអ្នកណាគេទេអាស្គមសោះមិនក៏ធ្ងន់ដល់ថ្នាក់នឹងអីនេះគំនូរពីលើកមុននោះខ្ញុំចាប់ច្បាស់ណាឃើញទេខ្ញុំគូឲ្យដូចតាមគំនូរនេះតែម្ដងមើលមើលជួយមើលមើលតើដូចទេមើលមើលអូដូចដូចអាយថាដូចគឺដូចហើយកុំលោកកាន់ខ្ញុំអញ្ចឹងរូបគំនូររបស់លោកពិតជារូបច្រើនក្នុងមែនណាអេណែណែនៅក្នុងគំនូរនេះទឹកហូរពីចិនប៉ោទៅដល់លោកយ៉ាងបន្តមកយ៉ាងម៉េចទៀតអាចារ្យអាយចង់ដឹងធ្វើអីដឹងក៏អត់ប្រចាំដែរអាយ៉ាមិនត្រូវនិយាយអញ្ចឹងទេបើសិនជាយើងបានដឹងមុនយ៉ាងហោចណាស់ក៏អាចរកមធ្យោបាយទៅជួយជន់រងគ្រោះទាំងអស់នោះបានដែរណែណែអត់អាចារ្យងាយស្រួលទេឆាប់និយាយមកមើលអត់តែបកគោណាច់ព្រមយើងទៅលោកយ៉ាងទុបទឹកទឹកចំនួនមិនជន់ដល់លោកយ៉ាងទេណាណែតើមើលយ៉ាងម៉េចទៅកុមារនេះមិនមែនជនជាតិឈីតានទេអាយ៉ាលោកកុំឲ្យនិយាយតែពាក់កណ្ដាលអញ្ចឹងទៅមើលណែក្រោកឡើងក្រោកឡើងតើមើលយ៉ាងម៉េចទៅធឹងត្រន់មែនគេប្រាប់ខ្ញុំផងមើលតើមើលរបៀបម៉េចណែអាយ៉ាក្បួននេះគឺចង្អុលពីពេលវេលាឆ្នាំជូតរដូវកដៅដំបូងហើយនៅក្បួនអុកដែលនៅក្បែរខ្លួនវានេះណាមេឃាទឹកទេវតាគឺនិយាយអំពីទឹកទេវតាដែលធ្លាក់មកពីលើមេឃបានន័យថាទឹកលឿងគឺមកពីលើមេឃគឺចង់និយាយថាទន្លេលឿងបាក់ទំនប់នៅមានទៀតនៅក្បែរនេះព្រះអាទិត្យដែលជាប់នឹងជើងភ្នំនេះគេនិយាយថាថ្ងៃលិចគឺបានន័យថាទឹកជន់ចិត្តដល់លោកកូនណាយើងចេញពីរាជវាំងបើអញ្ចឹងបកូនណាយើងចេញពីរាជវាំងតល់ទៅយកកងតបមកឲ្យច្រើនទៅអាចការពារលោកយ៉ាងបានសុខសប្បាយអាចារ្យឯងក៏ចេះបកស្រាយដែរអាយសួរយើងធ្វើអីអ៎នេះគឺមកពីខ្ញុំមានប្រាជ្ញាតាអាយ៉ារូបច្រើនខ្នងនេះពិតជាអាចដឹងពីអាចកបាំងទេវតាមែនហ៎កបាំងសិនណេះរូបកំលូច្រើនខ្នងនេះមិនបានជាលោកដឹងច្បាស់ម្ល៉េះណេះក្រោកឡើងមើលទៅលោកជាមនុស្សដែលគេតាមចាប់នោះហើយបានអ្នកណាចាប់បានបកូនណានៅប្រទីនមាន100ដំឡឹងនោះតើមែនទេណា
ឯងមើលឃើញហើយតើខ្ញុំក៏អ៊ីងចង់ហឹកមានមាន100ដំណឹងមកពីណាបាទបាទខ្ញុំជាលីចិនទៀនខ្ញុំទៅទទួលរង្វាន់ដល់ខ្លួនឯងហើយមិនបាច់មកដឹកក្នុងវិហារបាក់បែកបែបនេះទេខ្ញុំប្រាប់ឯងកុំធ្វើអីផ្ទះដាក់ទៀតកុំរំខានខ្ញុំដេកឲ្យសោះណាលោកមិនបាច់បង្កាយទេអើយខ្ញុំមើលតើលោកនៅសល់តែចុះទី18ទី19ទេបើសិនជាខ្ញុំបានមើលនោះខ្ញុំនឹងខ្លាចទៅជាអ្នកមានហើយអាយ៉ាស្អីក៏អត់មានអីអាយ៉ាមិនចាំបាច់ច្រើនខ្លាំងម្ល៉េះលីឈិនធាននិយាយរួមលើកនេះត្រូវតែរៀបចំឲ្យបានល្អខ្ញុំនឹងហើយត្រូវធ្វើអ៊ូអមានរឿងអីហ្នឹងត្រូវធ្វើអ៊ូអហ៎អូនៅប្រយ័ត្នម៉ែពុកពុកឯងហៅណានពៀនរៀបចំវិធីបន់ដូនតាលើករិស័យអូដល់បន់កំដៅលោកគ្រូតាទៀតហើយខ្ញុំនឹងចង់ជាអាចតំណាងឲ្យលីសៀនឲ្យជាគៀងគុំជួយលោកគ្រូតាទៀតហើយចាំបាច់និយាយដែរដណ្ដើមត្បូងឲ្យជាគៀងរាល់ឆ្នាំពួកយើងឆ្នះទាំងអស់ហ្នឹងត្រូវអ្នកប្រុសប្រកាសជាអាចដណ្ដើមកិត្តិយសឲ្យធានលីសៀនយើងអូនៅហ៊ាននិយាយទៀតគឺមកពីវានេះឯងទៅបកស្រាយរូបច្រើនក្នុងស្អីគេនោះអត់មានច្បាស់គ្នាផងតែបាយជិះធ្វើឲ្យប្រជារៀននៅឆៅជើនេះភៀសខ្លួនអស់រលីងឥឡូវនៅខាងក្រៅគេសុទ្ធតែនិយាយថាឈិនលីសៀងយើងនេះខុសណាអកសលព្រោះតែចង់បំបត្តិកំហឹងមករយៈនេះពុកចម្លាយប្រាក់អស់ច្រើនណាស់ដឹងទេពុកលើលោកនេះពិតជាមានរូបច្រើនខ្នងមែនណាជឿខ្ញុំចុះគ្រាន់តែខ្ញុំយកបាខ្លែងខ្លាយប៉ុណ្ណោះអាយ៉ាឯងនៅមិនទទួលកំហុសទៀតទេសូមអ្នកទាំងពីរឆាប់បកកាយគ្នាទៀតទៅសូមឲ្យថ្ងៃបានលោកគ្រូតាលោករិស័យថែរសាឆៃចៅឲ្យសុខសប្បាយត្រួយត្រួយលោករិស័យខ្ពស់ឡើងលោកគ្រូលោកគ្រូស្អីលោកគ្រូខ្ញុំស្ដាប់ទៅសេចក្ដីជាតិណាលោកគ្រូតាំងពីខ្ញុំយល់ចិត្តលោកគ្រូមកខ្ញុំចាត់ទុកលោកគ្រូជាលោកគ្រូរបស់ខ្ញុំបាត់ទៅហើយខ្ញុំមិនទទួលសោះទេលោកគ្រូមិនទទួលសោះក៏ព្រោះតែលោកគ្រូមិនបានជួបនឹងមនុស្សល្អខ្ញុំប្រាប់លោកគ្រូចុះខ្ញុំអត់មានគ្រូសាអត់មានឪពុកម្ដាយគឺគ្មានការព្រួយបារម្ភទេខ្ញុំនៅជាមួយលោកគ្រូគឺស័ក្តិសមណាស់លោកគ្រូមើលចុះឆ្អឹងខ្ញុំល្អខ្ញុំមានប្រាជ្ញាឆ្លៀសវៃគឺជាអ្នកមានទេពកោសលដើររោគ100ឆ្នាំក៏រោគមិនបានផងបើលោកគ្រូមិនទទួលខ្ញុំធ្វើជាសិស្សនោះគឺត្រូវស្ដាយក្រោយអស់មួយជីវិតហើយហើយលោកគ្រូត្រូវខាត់បងទៀតផងខាត់បងស្អីឲ្យឯងនៅជាមួយមិនមកកកការស្មោះស្ម័គ្រទៅឲ្យខ្ញុំទៅហើយលោកគ្រូបើលោកគ្រូទទួលខ្ញុំជាសិស្សលោកគ្រូប្រកាសជាដឹងថាលោកគ្រូសម្លាំងប៉ុណ្ណាហើយអេមនុស្សសមោម្នាក់នេះដូចជាធ្លាប់ស្គាល់បើចាប់គេបានទាំងរស់ប្រកាសជាបានមាន100ដំណឹងមិនខានក៏ប៉ុន្តែខ្ញុំនេះគឺជាមនុស្សគោរពគ្រូណាមិនប្រដឹងពីគ្រូរបស់ខ្លួនឯងទេបានឯងចង់ប្រដឹងខ្ញុំមិននេះខ្ញុំនិយាយថាឯងជាសិស្សខ្ញុំឲ្យឯងទទួលពីនេះជាមួយនឹងខ្ញុំអាយ៉ាចំជាអក្រក់មែនលោកគ្រូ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 លោកល្អណាស់សម្ដែងបានល្អមែនចែកគេមើលផងអូពិតជាអស្ចារ្យមែនស្រីជនជាតិស៊ីតាននេះម្នាក់ម្នាក់សុទ្ធតែស្អាតណាស់លោកគ្រូឆ្លាញ់មួយណាហើយជំនឿជីតាននេះជើងខាងក្រន់បានអេអត់តតណាអីឯងចាំងល្អណាអាយ៉ាអាយ៉ាអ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 ាពុកពុកទៅណាបាត់ហើយកូនដឹងថាកូនមើលមិនឃើញពុកឃើញតែកូនប៉ុន្តែពុកមិនត្រូវទៅណាចោលកូនទេបងប្អូនទាំងអស់មិនឃើញពុកខ្ញុំទេពុកខ្ញុំគឺដោះពុកមាត់សមុំជួយរកពុកខ្ញុំឲ្យខ្ញុំផងតាមានពុកមាត់វិញ
បុកពុកខ្ញុំតាណាបាត់ហើយជួយរកពុកខ្ញុំមកខ្ញុំផងបើលោកចង់រត់មែនទេលោកគ្មានធម្មតាមែនរកពុកខ្ញុំមកហើយខ្ញុំទេណ៎ណ៎មិនត្រូវនិយាយចឹកដាក់ពុកខ្ញុំទេការពិតពុកខ្ញុំព្រោះតែកាត់ខ្ញុំមកហើយគាត់ឃើញខ្ញុំមិនឃើញទៅបានជាគាត់ទៅធ្វើអ្នកបួសការពិតគាត់ជាមនុស្សល្អទេពុកតើមែនទេពុកអីកូនសម្លាញ់ពុកចោលកូនមិនបោកបងកូនចោលទៅអើពុកជើងរបស់ពុកកើតអីនឹងអូយអីកូនស្វាត់យ៉ាងនេះពុកមិនវាក់ភ្នែកផងមិនអាចព្រឹកបានជាមួយនឹងអញទៅហើយពុកចង់នៅជាមួយជើងមែនហីចាំមើលអញអាចសុបបាត់ប្រមាណទៀតទៅអើពុកក៏បោកបោកចោលកូនអីកូនសុកចិត្តរស់នៅជាមួយពុកអស់មួយជីវិតពុកចង់រត់ចោលកូនមិនមែនជាការងាយទេមកគាត់ខ្ញុំប្រកាន់គាត់អីតែលេខនេះយើងខាត់បងសាគេច្រើនហ្នឹងពេលសំខាន់ទៅទៅណាចោលកូនទៀតណាពុកអរគុណអ្នកទាំងអស់គ្នាដែលមកស្នើសុំអរគុណសុំអរគុណអរគុណចាំទៅមកអរគុណចាំទៅមកទៅដាក់គេខ្លះទៅលោកមីងសំដែងស្អីនេះអរគុណលោកអត់ប្រាក់ខ្ញុំមកទៅប្រុសប្រុសទីអីតោះអើយអរគុណលោកមីងសំអាតលោកអត់ខ្លះសុំអត់ប្រាក់ខ្លះមកអើយអូចាចង់តកើអស់ស្រេចសុំជួយដាក់ប្រាក់ខ្លះមកតែនេះសំដែងស្អីលេងហ៎ហើយនេះកដាលវីលអញ្ចឹងហ៎មែនហើយជន់ចិត្តឈឺតាមមិនមែនជន់ចិត្តយើងទេចំណែកពួកប្រុសប្រុសហ៎ចង់តែមកឆ្លៀនពីទឹកដីយ៉ាងហ្នឹងអាយអូនជាស្រីស្អាតវិញមានអីសំដែងទៀតបើលោកចង់ធ្វើអីហ្នឹងណាចំណែកហ្នឹងមានរឿងអីហ្នឹងមានរឿងអីហ្នឹងជន់ចិត្តឈឺតាមឯនេះអត់មានមនុស្សល្អទេកូនប្រុសខ្ញុំត្រូវជន់ចិត្តឈឺតាមវាយស្លាប់ឥឡូវពួកស្រីស្អីចង់តែកតើជាមួយជន់ចិត្តយើងទៀតហ៎ប៉ិតជាមិនចេះខ្មាស់គេសោះថាម៉េចគឺប្រុសប្រុសពូនាងប៉ាខ្ញុំមុនទេចេះតែខ្ញុំចង់និយាយតែលេងចង់និយាយខ្ញុំមិនទេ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 មិនអូលោកគ្រូយ៉ាអូអូកាពិតគឺជាជនជាតិឈីតាណាពុកគេកណ្ដាលនេះមិនក៏អក្រក់ម្លេះទៅឆ្ងាយទៅពួកយើងទៅវិញទៅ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 អូយគេមិនអក្រក់ឥឡូវពួកយើងគ្នាកន្លែងស្នាក់នៅផងអានេះហើយត្រូវពួកគេក្រៃខ្លួនទីហឹងបើដឹងចឹងមិនមកភូមិពាកកណ្ដាលទេឈប់លន់ឡាទៀតតាំងឥឡូវកិច្ចការដែលយើងត្រូវធ្វើមានតែមួយគន់ត្រូវទៅរកកន្លែងជ្រកកាន់សិនតាំងអាយ៉ាអ្នកទាំង4មិនបាច់បារម្ភខ្លាំងពេកទេណាអេបាទណាលោកចិនណាងជាការពិតណាពួកខ្ញុំចង់អញ្ជើញនាងទៅសំដែងនៅជួរជាងលើរបស់ខ្ញុំមិនត្រឹមតែមានប្រាក់ទេថែមទាំងឲ្យហូបឲ្យស្នាក់នៅទៀតផងពិតជាល្អដល់ណាអញ្ចឹងបាទសំដែងបានល្អជូនប្រាក់រង្វាន់ទៀតផងណាអញ្ចឹងណែណែឲ្យញ៉ាំឲ្យនៅទៀតណាណែកុំតន់ទៀតស្ដាប់តែដូចជាអាចធ្វើបាននឹងពួកយើងគិតមើលសិនតាំងខ្ញុំគិតថាដូចជាមានបញ្ហាអាយ៉ាអ្នកដែលមកជួរជាងលើរបស់ខ្ញុំនោះគឺសុទ្ធតែមាននឹងមន្ត្រីអភិជនធំធំមនុស្សធម្មតាមិនអាចចូលបានទេចឹងកុំតរោកន្លែងស្នាក់នៅទេនេះទោះជាមានរឿងអីក៏ដឹងក៏មានអញនៅដែរណានេះសម្រាប់ចឹងចុះមិនត្រូវឆាប់ជឿគេពេកទេឆាប់មកតាមខ្ញុំមកនេះនេះកុំអីឆាប់ទៅឆាប់ទៅនេះអត់ទៅកុំអីទៅសម្រាប់ជឿគេពេកអីណាអាចោមិនក៏មានរឿងចាច់ដនចានយ៉ាងនេះអញ្ចឹងក៏ត្រូវនៅជាមួយជីដែរអូខ្ញុំនឹកស្មានថាលោកគ្រូជាមនុស្សស្អាតស្អំការពិតលោកគ្រូជាមនុស្សបានថ្មីចោលចានតាចាស់ហើយនៅខូចទៀតអីអាយចិត្តនឹងស្អីទៅណែណែខ្ញុំមិនដឹងថាជួសៀងលើនឹងជាកន្លែងស្អីផងជួយសៀងលើគឺជាកន្លែងដែលស្អាតហើយល្អជាងគេទូទាំងក្រុងនេះប្រុសប្រុសនៅក្នុងលោកឲ្យតែមកទីនេះអ្នកណាក៏ចង់ទៅទីនោះដែរអេ
តកហល់ដល់ម្លឹងផងលបងសៃជួយចូលនេះលបងខ្ញុំមិនលេងសិនមកណានៅទីនេះស្រីស្រីស្អាតស្អាតនេះសុំជួយណាសុំជួយសុំជួយជុំជួយរួយថ្ងៃនេះខ្ញុំជួយអ្នកទាំងអស់គ្នាមកជួបពិធីទឹកហូរនេះពីព្រោះតែអញ្ចឹងថ្មីថ្មីនេះក្រុងឆៃជើធ្វើឲ្យមិនបានសប្បាយដូចចិត្តដូច្នេះឈិនលីសៀងនិងលោករិស័យក្នុងពិធីបន់កំណត់ព្រះខាងមុខនេះរៀបចំពិធីដ៏ធំមួយសង្ឃឹមថាអាចអស់ទីមនុស្សឲ្យមកឆៃជើវិញអ្នកដែលនៅទីនេះសុទ្ធតែមានមុខមាត់ដូច្នេះអស់លោកជួយឲ្យយោបល់ផងតែយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យក្រុងរបស់យើងមានសុភមង្គលឡើងវិញហើយលើកនេះព្រោះតែរូបច្រើនខ្នងរបស់អ្នកប្រុសជើបានធ្វើឲ្យឆៅជើនេះជ្រុលច្បល់អស់សូមបិទតែហាងមាសរបស់ខ្ញុំក៏ត្រូវចង់បាត់ទ្វារដែររូបច្រើនខ្នងអីក៏ងាយស្រួលបានឃើញម្ល៉េះប៉ុន្តែអ្នកប្រុសយ៉ាងនិយាយអញ្ចឹងទៅហើយយើងមិនគួរធ្វើឲ្យគាត់ខកចិត្តទេត្រូវហើយនិយាយអញ្ចឹងមិនត្រូវទេពិតឬក៏មិនពិតមិនទាន់ពិនិត្យឲ្យបានច្បាស់លាស់ផងយកមកបកស្រាយប្រាប់គេនេះគេហៅថាចេះមិនប្រកបណាអ្នកប្រុសចាំងថ្ងៃក្រោយបើអ្នកប្រុសមានរូបច្រើនខ្នងអ្នកប្រុសមករកខ្ញុំសិនមកណាខ្ញុំនឹងបកស្រាយជូនរឿងនេះអ្នកប្រុសជាអ្នកបង្កឡើងដូច្នេះអ្នកប្រុសជាអ្នកទទួលខុសត្រូវការចំណាយទាំងអបអរមាននៅក្នុងក្រុងនេះគឺឲ្យខាងអ្នកប្រុសទទួលខុសត្រូវម្នាក់ឯងយ៉ាងម៉េចរឿងកំពេចកំពុកបែបនេះអ្នកណាក៏ដឹងដែរអ្នកប្រុសយ៉ាងពូកែជាងគេគឺស្អីគឺចាយប្រាក់ណាសភាពការតែចំពោះមុខតាំងតៃយ៉ាងនេះយើងទៅផ្ទះវិញខ្ញុំឯកភាពពួកឯងស្ងៀមសិនតើអំបែងក្បាលអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំសិនផ្នែកខាងថាវិការទទួលក៏ត្រូវថ្ងៃនេះឲ្យខាងខ្ញុំចេញអត់បញ្ហាទេប៉ុន្តែថ្ងៃនេះខ្ញុំបានចាប់បានអ្នកដែលបោកប្រាស់ហើយតែអ្នកទាំងអស់គ្នាបែរជាមិនដាក់ទោសវាបែរជាមិនបន្ទោសខ្ញុំទៅវិញធ្វើអញ្ចឹងនេះគឺចៃដន្យតាមសម្រួលហ៎មកណែណែណែមានរឿងអីនិយាយគ្នាតាមសម្រួលគឺវានេះហើយអូជើងចឹងចិត្តចិត្តចិត្តមកចាំចិត្តចិត្តខ្លាចបន្លំធ្វើជាអីស្អីមកបោកប្រាស់គេទៀតហ៎គេនិយាយស្អីប្រាប់លោកមែនទេអ៎មិនក៏អ្នកប្រោដឹងអ៎ខ្ញុំធ្លាប់ត្រូវគេបោកប្រាស់ខ្ញុំប្រកាសជាដឹងគេធ្វើឲ្យក្រុងនេះជ្រួលច្បល់ណាអោះរូបនោះគឺខ្លាំងខ្លាយទេខ្លាំងខ្លាយស្អីគឺមែនទេណាលោកក៏មកជឿគេអោះហើយពិតមែនហើយអាប៉ុន្តែខ្ញុំស្ដាប់លោកសេចក្ដីនោះបកស្រាយរូបច្រើនខ្នងឲ្យខ្ញុំស្ដាប់គឺពិតជាត្រូវណានិយាយពីនឹងជីតានផ្លន់មហាសង្ឃមែនទេរូបច្រើនខ្នងប្រកែកយ៉ាងនេះប្រកាសជានិយាយពីទន្លេលើកបាក់ទំនប់ហើយទន្លេលើកបាក់ទំនប់រឿងនេះណាក៏ដឹងដែរតែឆ្នាំក្រោយចាំឯងនិយាយអូនអ្នកទាំងអស់គ្នាស្ងៀមសិនរូបនេះបាននិយាយថាទឹកស្រងនៅពេលណាទៀតផងណាគឺពិតជាអញ្ចឹងមែនហើយបងប្អូនទាំងអស់គ្នាមើលរូបច្រើនខ្នងរបស់ខ្ញុំនៅទំព័រទី17នេះតើមើលបើកភ្នែកឲ្យធំធំតើមើលកុំមកលេងអុកកុំមកលេងអុកវិញគឺលោកឯងនឹងហើយរូបគំនូរមួយទាំងនេះគឺជាក្បួនអុកដែលហៅថាមេឃនិងទេវតាគឺបានន័យថាទឹកធ្លាក់មកពីលើមេឃពាក្យចាស់ពោលថាទឹកទន្លេលឿងគឺធ្លាក់មកពីលើមេឃហូរមកដល់សមុទ្រហើយមិនវិលវិញហេតុដូច្នេះហើយបានជាទន្លេលឿងគេចាប់ផ្ដើមបង្កើតជាទំនប់ទឹកឯចំណែកថ្ងៃរះនៅលើកំពូលភ្នំនៅទិសខាងលិចគឺបានន័យថាទឹកចំនួនគឺលិចទៅដល់លោកយ៉ាងក៏ប៉ុន្តែនៅក្នុងរូបនេះមានចំណុចដែលសំខាន់ជាងគេគឺបកូនណាយាងចេញពីរាជវាំងដោយដឹកនាំពលទាហានទៅជាមួយបានន័យថាបកូនណាត្រូវយាងចេញទៅដោយផ្ទាល់ហើយដឹកនាំកងទ័ពទៅយ៉ាងច្រើនដើម្បីទប់ស្កាត់ទឹកទន្លេលឿងនោះកុំឲ្យជន់ស្លាប់ដល់ប្រជារាស្ត្រអូល្អល្អអូណណណណស្ដាប់ទៅអស់ចាស់ណាស់តាមតែគេអាមនុស្សបោកប្រាស់ប្រកាសជាប៉ុននិយាយហើយបើអ្នកណាជឿវាគឺជំនួសល្ងងអើយបានហើយបានហើយពេញមកយប់ទៅហើយនិយាយតែពីរឿងរូបគំនូរបែបទាំងនេះមិនចេះធុញទ្រាន់ទេអីអេអ្នកប្រុសនិយាយថាមានរមមានជ្រៀងតើពេលណាទៅចាប់ផ្ដើមទៅអស់លោកទាំងអស់គ្នារងចាំយូរហើយយប់នេះជួយសង្លើរបស់យើងបានរៀបចំកម្មវិធីថ្មីថ្មីហៅស្រីស្អាតមកពិជតានសំដែងថ្មីដៃពិសេសសូមអស់លោកចាំទស្សនាកំសាន្តណាសូមអញ្ជើញស្រីស្អាតនៅជីតានចេញមក
អាចាស្លៀកបាត់នេះតើដូចជាស្អីទៅអ្ហ៎ហើយហាបច្ចអត់មានសិលធម៌មែនមិនបានខ្ញុំត្រូវតែមកបន្ទប់អញ្ជើញរិទ្ធិតានោះអត់ណាស់អញ្ជើញរិទ្ធិតានោះចូលបន្ទប់ពិសេសឲ្យខ្ញុំបាទបាទអរគុណលោកដែលផ្ដល់កិត្តិយសឲ្យខ្ញុំក៏ប៉ុន្តែចាំមកផ្លែតណាព្រោះនាងត្រូវការកំដរទៅប្រយ៉ាងផឹកស្រាសិនធ្វើម៉េចអូស្រីស្អាតមកដល់ហើយសុំចេញចូលមកចេញចូលមកអាណែនេះគឺអ្នកប្រុសយ៉ាងហើយអូកាលោកចេញទៅវិញទៅអេអ្នកប្រុសយ៉ាងជូនពួកលោកណាអេនាំគ្នាអង្គុយទៅណែថកាំងពួកលោកឲ្យខ្ញុំស្លៀកពាក់បែបនេះមកទទួលភ្ញៀវវិញពួកខ្ញុំគ្រាន់តែមកលេងស្រីទេណាអ្នកប្រុសយ៉ាងរបស់យើងនៅឆៅចេះគឺជាអ្នកមានមុខមាត់ពេលនេះហើយពួកនាងមកកម្ដរគាត់ផឹកស្រាមួយពេងមិនក៏មិនផ្ដោះកិត្តិយសឲ្យគាត់ទៅអត់មិនមែនទេមិនមែនទេឆាប់ទទួលគាត់ទៅណាអង្គុយតែអង្គុយតែអត់មកអង្គុយមកអង្គុយមកអង្គុយមកអោអើយប៉ាត់ជាក្អូបមែនមិនក៏រលងខ្លាំងម្ល៉េះអអង្គុយមកយកដៃចេញធ្វើត្រឹមត្រឹមតិចណាណាពួកនេះជាស្រីជីតាមកដល់ទីនេះដើម្បីរកប្រាក់អន្តើពេលនេះអ្នកប្រយ័ត្នរបស់យើងសប្បាយចឹងឲ្យតអ្នកទាំងអស់គ្នាធ្វើឲ្យគាត់សប្បាយចឹងយើងនឹងជួយរង្វាន់ថែមទៀតណាអ្នកប្រុសខ្ញុំឈ្មោះសាន់ឈីខ្ញុំផឹកជាមួយអ្នកប្រុសបានទេចង់ធ្វើអីហ្នឹងអេអាយអត់លឺទេឲ្យតែយើងធ្វើឲ្យគាត់សប្បាយចិត្តនោះយើងចង់បានអីក៏បានដែរមួយយ៉ាងទៀតគាត់មានប្រាក់ច្រើនណាស់ណាស់ណាហ្នឹងចាំជិះផ្ដាស់មែនមកមកញ៉ាំស្រាជាមួយអ្នកខ្ញុំចាំញ៉ាំប្រាក់មកតែឆ្ងាញ់ណាស់ច្បាស់ឆ្ងាញ់ដល់សាន់ស៊ីថាលីងហ្វាឡាធុងពួកឯងធ្វើអីហ្នឹងធ្វើអញ្ចឹងនឹងធ្វើស្រីបងមានអីខុសពីគ្នាដែរតាំងទោះបីជាពួកយើងអត់គ្នាស្លាប់ក៏ដោយក៏មិនត្រូវធ្វើអញ្ចឹងដែរណាឆាប់ទៅវិញមិនអត់ទេស្រាញ់ជិះមិនចង់ផឹកចង់ផឹកស្រាប់ពីនេះនាងចត់ទៅណាគួយចត់ទៅគួយទៅអត់ទៅណាបងនាងចត់ទៅណាលឿនទៅមកមកលឿនទៅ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 លឿនហើយទៅឆ្ងាញ់បាញ់ជួយមកយកពោះមកចាប់តែមិនអីចាប់តែបានតែចូលទៅណាចូលទៅណាបាញ់ជួយតែណាចាខ្ញុំអត់ចង់ថាអីយ៉ាប្លែកដាំមែនខ្ញុំអត់ហើយអីបាញ់តិចតិចអត់បានមានស្លាប់ហើយទៅទៅចាប់ទៅមកចាប់ជើងចូលមកចូលទៅទៅទៅអីយ៉ាអីយ៉ាអ្នកចង់ទៅណាណាស់ខ្ញុំអូហើយណាស់ខ្ញុំណាស់ខ្ញុំអាយ៉ាអូណាស់ខ្ញុំណែណែបានណាជប់ហើយណែជប់ហើយណែជប់ហើយណាស់ខ្ញុំអូលោកលោកគឺជាសន្តិសុខពីមុនខ្ញុំចំណាំលោកបានហើយលោកឯងជិះមនុស្សបោកប្រាស់ថ្ងៃនេះរត់ទៅណាមិនរួចទេកំរត់កំរត់អីណែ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 ខ្ញុំរត់រូបណែខ្ញុំណែខ្ញុំណែជប់អីរូបនេះតើរកឃើញនៅកន្លែងណាក្រាបទូប្រអងនៅឆៅជិលឬថាទីនោះមានមនុស្សអាចបកពីអត្តន័យក្នុងរូបឲ្យតែប្រអងព្រមយើងលោកយ៉ាងប្រកាសជាអាចជួយបានកាពិតគឺរូបទី17មានន័យចឹងទីឲ្យតែយើងទៅដល់លោកជាគឺអាចទប់ស្កាត់ទឹកចំនួនបានហេតុអីក៏នៅពីនេះទើបតែបង្ហាញខ្លួនចេះមិនចាបងមានបន្ទូលបែបនេះបានន័យថាមានអ្នកខ្លាំងប្រកាសចេញមុខបើជាស្មោះមកខុសទីម្នាក់នេះប្រកាសជាលីឈិនធានហើយគាត់ដឹងថាយើងមិនយល់ពីរូបនេះក៏ប្រើវិធីនេះមកប្រាប់យើងលីឈិនធានលោកលេងអុកមួយកណ្ដាលនេះពិតជាប្រកែកមែនប្រកូនអញ្ចឹងបានន័យថាលីឈិនធានប្រហែលជានៅឆៅជើក្រាប់ទឹកក៏ប៉ុន្តែពេលនេះសំខាន់ជាងគេគឺដោះស្រាយទឹកចំនួនសិតសបផ្សាយរីកបញ្ជារបស់ជើង
យើងនៅក្នុងកងតបរាជវាំងទៅលោកចាស់អេអ្នកប្រុសយ៉ាងហ៎អ្នកប្រុសគូអស់ជាច្រើនថ្ងៃមកហើយតើជារូបកំនូស្អីហ្នឹងរូបច្រើនខ្នងក៏អីមិនដែលលឺដែរណែរូបនេះនិយាយពីទន្លេលឿងបាក់ទំនប់បកគោណាយើងទៅលោកយ៉ាងដើម្បីទប់ស្កាត់ទឹកជំនន់រឿងនេះអស់ចាណាណាស័ក្តិសិទ្ធិណាមែនទេពូកែណាបាញ់ចឹងបានន័យថាម៉េចអកាពួកឯងទៅធ្វើការទៅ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 វិញទៅធ្វើការទៅអត់មានទៅផងបាត់ឯងទៅទៅទៅធ្វើការទៅទៅលោកបងចាចាំនិយាយមាត់ចុះទោះបីជាឲ្យលោកបងគូរូបទាំងអស់នេះក៏មិនមែនបានន័យថាមួយសិលឹកនេះជារូបមែនតែនដែរឯងមិនដឹងទេក្បួនអុកនេះណាយើងដើរសួរស្ដេចអុកពេញមកឆៅចើហើយគេថាក្បួនអុកនេះមានឈ្មោះមែនហៅថាមេឃមួយទឹកមួយបានន័យថាអ្វីដែលគេបកប្រែនោះគឺជាការពិតហើយទឹកជំនន់ណាអោះបើពាក្យជាស៊ីនិយាយគឺជាពាក្យមែនតែននោះខ្ញុំដឹងថាជាណាហើយគឺជាលីជនធានដែលរីឆ្កាំងកំពុងតរកនោះហើយលីជនធានអាយុជាង50ទៅហើយលោកពូមួយយ៉ាងណាក៏មិនដូចដែរឯងដឹងទេប៉ុន្តែតាសមុំដែលឈរនៅក្បែរខ្លួនវានោះប្រហែលដែរហើយអាយ៉ាប្លាក់ខ្ជុងពេញខ្លួនហើយគួរធុញដល់ហើយបើមិននៃហន់ធ្វើមិនអាចរកប្រាក់បានតែនៃហត់យ៉ាងនេះរកបានតែប្រហែលសេនប៉ុណ្ណោះ100ដុល្លារមិនដឹងជាត្រូវដឹកប្រហែលជើងទៅគ្រប់គ្រាន់នោះទេមើលតែឯងពិតជាផ្លេចបាត់ទៅហើយយើងនឹងមានបងប្អូន2នាក់ទៀតណាទោះយ៉ាងណាក៏ត្រូវតែធ្វើការដើម្បីទទួលបងប្អូនយើងចេញមកវិញមកពួកយើងនឹងជួយសឹងឡើងកំដរភ្នៀវគឺល្អហើយពួកយើងមិនបាច់ខ្លាចទៅជាអញ្ចឹងទេទទួលភ្នៀវទៅធ្វើការនៅកន្លែងនោះគឺជាការងារដែលថោកទាបបំផុតណាស់ដឹងទេធ្វើជាមនុស្សត្រូវតែមានចិត្តតស៊ូឡើងឆ្អឹងរបស់ខ្ញុំចិត្តបាក់ទៅហើយហើយមិនបានទេខ្ញុំអស់កម្លាំងខ្លាំងណាស់ពិតជាមិនបានការមែនតើយើងរួចម្នាក់ឯងក៏បានដែរអាយកូនស្រីធ្វើការធ្ងន់ធ្ងរបែបនេះហើយអត់បានញ៉ាំឆ្ងាញ់ទៀតអើយអានិតនេះក៏អានិតតែចុះតែមិនគួររើសយកតែកន្លែងតាដែលមកលួចមើលនាងចឹងទេមានមនុស្សចេតនាណាលោកគ្រូពិតជាចង់នៅជាមួយនាងតែពីរនាក់មែនណាឥឡូវចេះចុះចាំខ្ញុំរុំចុះបាយជួយតែបើសិនជារឿងនេះបានសម្រេចត្រូវទទួលខ្ញុំធ្វើជាសិស្សអើយកុំបន់ចាក់ពេកណាស់អាយមានចុះបាយចាញ់យ៉ាងនេះមិនក៏មិនចាប់ទៅធ្វើឆាសន្តិអាយមែននឹងមានប្រាក់ខែហាំងបើចឹងពួកយើងទៅញ៉ាំអីភ្លាមទៅឃើញទៅអើវិវរហើយធ្វើបាយចាស់ដល់មានតម្លៃប្រចាំគ្រួសារខ្ញុំឆាប់សងមកសងសងសងចាស់នេះជាចាន់កាពិកំប៉ុងតាំងចង់យកមកធ្វើចាន់បរានផងមែនទេអងអាគាត់ឯងនេះយើងចំណាំបានហាំងតែពីលឹកមុននោះធ្វើជាអ្នកបោះធ្វើជាអ្នកខ្វាក់ផងមែនទេនាងពិតជាមានខ្សែភ្នែកល្អមែនអាចក្រែងយើងបាយឯងយ៉ាងងើបសម្រន់នេះសម្រន់នេះទៅបាញ់តាមគាត់អីហឺខ្ញុំឃ្លានខ្លាំងណាស់នាងតូចមើលទៅនាងឃ្លានហើយម៉ែនេះខ្ញុំចំណាំលោកបានហើយលោកជាអ្នកប៊ូនៅជាមួយម្នាក់ដែលធ្វើពុតជាខ្វាក់នោះមកទៅអ្នកតាពីមិនដូចមនុស្សល្អទេហើយចេញទៅខ្ញុំអត់មានអីឲ្យលោកបោកប្រាស់ទេបើនាងអត់មានអីគួរឲ្យគេបោកបានទេអញ្ចឹងខ្ញុំជួយនាងញ៉ាំមីអញ្ចឹងនាងមិនបាច់ខ្លាចខ្ញុំបោកទេហាអាចាកូនស្រីយ៉ាមិនបាច់ញ៉ាំលឿនបែបនេះទេញ៉ាំមួយមួយទៅបានហើយមានតាកតោងអីលោកតាអ្នកនាងតើនាងមកមហាសង្ឃពីកាលហើយហេតុអីបានជាចាក់ចេញពីជីតាណាខ្ញុំញ៉ាំមីលោកទៅពីចានទេបិទកសួរអីច្រើនម្ល៉េះអត់ទេអត់ទេជួបគ្នាដល់ចៃដន្យ
ចង់រាប់អានាងធ្វើជាមិត្តភក្តិប៉ុណ្ណោះអត់ត្រូវហើយខ្ញុំចាំបានថាលើខ្លួននាងមានកិច្ចម្ដុំអស់ក៏ជួនខ្ញុំមានកិច្ចម្ដុំដូចបោះនាងបែបបាត់ហើយហេកាប៉ិនលោកចង់យកបន្តាំងពុចរបស់ខ្ញុំមែនទេហើយមិនមិនបាត់ជានាងជីងចឹងអត់ជួយផងអាយយអាយអូយអាយយខ្ញុំប្រឹកអស់ពីសមត្ថភាពហើយស្រីជួនជាតិស៊ីតានម្នាក់នេះកាចសាហាវណាស់ហើយខ្លាំងទីផងអស់ងមកទៀតហើយលោកគ្រូជួយផងពួយណាសាន់ឈីងនេះបានចាយនៅទីនេះពេលអ្នកនេះចម្លែកណាតិចយើថ្ងៃក្រោយក៏មកយើងខិតពួកឯងទៀតណាបើមិនចាញ់លេងយើងចាំពួកឯងអត់មកខានទេប៉ណ្ណឹងបាទតិចយើតោះដល់តោះអាយ៉ាលើកនេះខ្ញុំរងទុកវេទនាខ្លាំងណាខ្ញុំមិនស្លាប់គឺព្រោះតែខ្ញុំនេះសំឡាំងល្អណាមិនអាចចាប់មកវិញម្លេះពិតជាអត់បានកម្មមិនខ្ញុំប្រឹងអស់ពីសមត្ថភាពហើយលោកគ្រូហើយកុំអាសិនខ្ញុំអត់បានយល់ព្រមថាយកអាចធ្វើសិស្សទេអេលោកគ្រូលោកគ្រូធ្វើនេះបានន័យថាឆ្លងស្ពានហើយរកកណ្ដាលចោលណាចូលប្រឡូកក្នុងពិភពគុណមិនត្រូវធ្វើអញ្ចឹងទេអត់តាំងពីដើមមកខ្ញុំដាក់ពិភពគុណតែម្នាក់ឯងខ្ញុំអត់បានសន្យាជាមួយឯងវាស្អីទេអត់ថ្កែគេធ្វើបាយអីវ៉ាន់របស់លោកលោកគ្រូបាយខ្ទេចណែចាប់ឲ្យប្រាក់មកបើមិនទៅទេចាប់អីទៅសាលាស្រុកអលិនបើលោកចាប់ខ្ញុំទៅសាលាស្រុកអត់យ៉ាងដែរខ្ញុំមានប្រាក់ឯណាសងលោកទៅចាំខ្ញុំជួយសងជួយលោកខ្ញុំបែបនេះប្រហែលជាត្រូវការខ្ញុំជួយនឹងអីហើយថ្ងៃមុននៅសៀងលើរូបច្រើនក្នុងសន្លឹកទី17ដែលឯងយកចេញមកនោះឯងបានមកពីណាឥឡូវនេះទើបឡើងថារូបច្រើនក្នុងរបស់ខ្ញុំមែនតែនហើយរូបច្រើនក្នុងតតអ្នកចំណងក្រោយរបស់លីឈុនហ្វុងឈ្មោះលីឈិនធានទើបមានចំណែកឯងវិញមើលយ៉ាងណាក៏មិនដូចដែរខ្សែភ្នែកល្អគូសំហេតុអីក៏ខ្ញុំមិនអាចខ្លាចទៅជាអ្នកចំណងក្រោយរបស់លីឈុនហ្វុងឯងសមត្ថភាពទេខ្ញុំគ្មានសមត្ថភាពទេខ្ញុំនឹងញ៉ាំស៊ុបប្រយត្រីនេះមួយឆ្នាំអស់ហើយហៅមួយឆ្នាំទៀតក៏បានដែរស្រាឆាញ់មិនចង់ផឹកចង់ផឹកស្រាពឹសលើកហើយបោះចូលទៀនគួរតែលើកមូលហេតុអីមកនិយាយបោះហាមត់និយាយបែបនេះដូចខ្វះសជីវកម្មពេកតែលោកគ្រូអូណែណែអាយត្រឡប់មកវិញទៅអីទៀតហើយកាយគេចាប់អាយទៅស្លាប់ស្រុកលោកគ្រូលោកគ្រូឆាប់រត់ទៅយ៉ាងគេកំពុងតែតាមចាប់លោកគ្រូគេថាលោកគ្រូគឺជាលីឈិនធានណាមិនបាច់ចិញ្ចឹងអាយ៉ាកុំនិយាយច្រើនមុននេះគេចាប់ខ្ញុំយកទៅសួរចម្លើយតែខ្ញុំប្រាប់គេថាទោះស្លាប់ក៏ខ្ញុំមិនប្រាប់គេថានៅកន្លែងណាដែរហើយពេលនោះគេក៏វាយខ្ញុំហើយក៏ពួកលោកតាមដានខ្ញុំហ៎ដើរតាមពីក្រោយហើយនៅវាមិនដឹងខ្លួនទៀតតែសូមអរគុណដល់ឯងដែលឲ្យយើងរកឃើញលីឈិនធានចាប់វាបើលោកគ្រូឆាប់រត់លោកគ្រូឆាប់រត់ទៅទុកឲ្យជិតទុកគ្នាបើលោកគ្រូមិនរត់ច្បាស់ជាស្លាប់ទាំងអស់គ្នាហើយអើយអ្នកណាក៏មិនបាច់ស្លាប់ដែរទៅជាមួយខ្ញុំអញយកអូយអញយកចាប់តាមមកឯទីចាប់តែចាំងលោកគ្រូឆាប់រត់ឲ្យលឿនទៅមិនបាច់ច្បាស់ដែរវាយឺតម៉ែលឿនឡើងលោកគ្រូអូកុំរវល់លើខ្ញុំអីលោកគ្រូឆាប់រត់ទៅទុកឲ្យខ្ញុំទុកទល់លើគេឆាប់រត់ទៅអូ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 យិនស៊ីយិនស៊ីយិនស៊ីអអីហើយអញតើបានខ្ញុំនាំអាយត្រង់ទៅពេទ្យអោះអឺណែអញចាំហិចហើយយិនស៊ីមើលទៅខ្ញុំមិនរស់ទេអញកុំនិយាយចឹងអីលោកគ្រូមានពាក្យខ្លះបើខ្ញុំមិននិយាយខ្ញុំខ្លាចតែគ្មានឱកាសនិយាយទៀតទេការពិតខ្ញុំកើតមកគ្មានឪពុកម្ដាយខ្ញុំគឺជាកូនកំព្រាបើសិនជាខ្ញុំមានមជ្ឈបាយនោះខ្ញុំក៏មិនប្រាប្រាជ្ញាបោកប្រាស់គេយកបាញ់ញ៉ាំដែរអាចចំទីទៅខ្ញុំសង្ឃឹមថាខ្ញុំអាចកែប្រែជីវភាពខ្លួនឯង
សង្ឃឹមថាមុនពេលខ្ញុំស្លាប់ខ្ញុំអាចសុំលោកគ្រូធ្វើជាលោកគ្រូខ្ញុំបានសុំលោកគ្រូជួយបំពេញបំណងផងបាទខ្ញុំបំពេញបំណងអាចចុះបាទចឹងលោកគ្រូនិយាយប្រាប់ខ្ញុំអើលោកគ្រូពិតជាលីឈិនធានមែនមែនទេមិនខ្ញុំគឺលីឈិនធានអូលោកគឺលីឈិនធានមែនទីបំផុតខ្ញុំរកលោកឃើញហើយអូពួកឯងបើខ្ញុំមិនប្រាប់ល្បិចអញ្ចឹងមិនឯងរកលោកឃើញលោកគ្រូការពិតខ្ញុំធ្វើដល់បង្ខំចិត្តទេទោះជាពួកឯងដឹងពីសមត្ថភាពខ្ញុំតើវាយ៉ាងម៉េចបើអញ្ចឹងទទួលខ្ញុំជាសិស្សទៅខ្ញុំអាចធ្វើរូបចានខ្នងលោករីចម្រើនឡើងសំខាន់បំផុតឲ្យតែលោកគ្រូទទួលខ្ញុំធ្វើជាសិស្សខ្ញុំសង្ឃឹមយូរមកហើយរូបចានខ្នងគឺជាវត្ថុទិព្វមិនបង្រៀនគេរបស់គ្រូសាលីខ្ញុំខ្ញុំលះបង់ពីសមត្ថភាពពិតមិននឹកស្មានថាដល់ចុងក្រោយត្រូវពួកឯងមើលដឹងសោះនេះប្រហែលជានិស័យពួកយើង3នាក់ហើយខ្ញុំទទួលពួកឯងជាសិស្សទៅចុះលោកគ្រូបើចឹងតែពេលណាខ្ញុំអាចចង់ឲ្យមកខ្ញុំធ្វើជាគ្រូពិតប្រាកដខ្ញុំត្រូវមើលពួកឯងមានសំណាងចិត្តប៉ុណ្ណាចង់បានប្រាក់ប្រមាណខ្ញុំមានច្រើនណាឯស្មានតែខ្ញុំជាមនុស្សដែលមិនចង់បានគេឈ្មោះចង់បានតែប្រាក់ទីខ្ញុំនិយាយពីសំណាងចិត្តគឺចិត្តឲ្យនឹងកំណត់គឺត្រូវយកវត្ថុមានតម្លៃរបស់ពួកឯងមកថ្វាយបង្គំខ្ញុំធ្វើជាគ្រូអញ្ចឹងគ្រូតានឹងបង្ហាញខ្លួនជ្រើសរើសសិស្សពួកឯងតាំងពីអ្នកតើសិស្សមួយណាដែលជាសិស្សរបស់ខ្ញុំពិតប្រាកដបន្តវិញរូបចានខ្នងខ្ញុំចាំពួកឯងនៅវិហារបាក់បែកពួកឯងក៏ទៅច្បាស់ទៅខ្ញុំចាំមើលពួកឯងយករបស់ឯងមកលោកឯងស្អីវត្ថុមានតម្លៃរបស់ឯងនេះណាខ្ញុំយកមកមិនណេះណេះអាចារ្យឲ្យខ្ញុំមើលមកតាមមែនទេនេះមានតម្លៃណាស់ណាតមកច្រើនចំនួនហើយទោះជាមានប្រាក់ក៏មិនអាចទិញបានដែរហោះពិតជារបស់មានតម្លៃមែនហាមានសន្តានចិត្តមានសន្តានចិត្តលោកគ្រូវត្ថុមានតម្លៃរបស់ឯងនេះណាអូខ្ញុំរៀបចំរួចហើយណែមើលនេះក្រាស់ឈើមួយនេះពេលម្ដាយខ្ញុំស្លាប់ទៅគាត់បកលឲ្យខ្ញុំមានតម្លៃណាស់ណាអូមានតែក្រាស់មួយនឹងទេដូចជាតិចពេកហើយតិចដឹងអស់ហើយនឹងហើយនៅមានទៀតខ្ញុំនៅសល់ប្រាក់ប្រហែលកាក់ដែរខ្ញុំជួយលោកគ្រូទាំងអស់ចុះអញ្ចឹងក៏បានឯងប្រមូលមកឲ្យខ្ញុំទាំងអស់បញ្ជាក់ថាឯងមានចិត្តស្មោះដែរមានអញ្ចឹងខ្ញុំយកវត្ថុមានតម្លៃរបស់ពួកឯងដាក់ចូលក្នុងថង់នេះសរសេរឆ្នាំខែកំណើតរបស់ពួកឯងដាក់នៅលើក្តារនេះណាខ្ញុំនឹងប្រើសិលឲ្យលោកគ្រូតាបង្ហាញខ្លួនមកជើសរើសតើពួកឯងមួយណាជាសិស្សរបស់ខ្ញុំអូលោកគ្រូតាលោកគ្រូតាបង្ហាញខ្លួនភ្លាមមកយេយេយ៉ាងនឹងយិនស៊ីងសនំពោឲ្យលោកគ្រូតាបង្ហាញខ្លួនមើលមើលតើអាចជ្រើសរើសពួកគេធ្វើជាសិស្សមួយណាបានទៅអាលោកគ្រូតាអាលោកគ្រូតាបង្ហាញខ្លួនភ្លាមមកលោកគ្រូតាអាបង្ហាញខ្លួនមកអាយ៉ាតាអ៊ីសេកញ្ចាស់ណាចង់លឿរបស់មានតម្លៃរបស់ខ្ញុំផងហាតាមកប៉ិតលោកមិនមែនជាមនុស្សចំណងក្រោយលីឈុនហ្វុងអីទេបានពេលនេះចាប់បាននឹងកន្លែងហើយទុកថាខ្ញុំសួយទៅចោះហានឹងមានទៀតពួកឯងតែពីរអ្នករួមគំនិតគ្នាមកលុចចិត្តខ្ញុំហាវត្ថុទិព្វបីយ៉ាងនៅក្នុងពិភពគុណឈាមមន់ឆ្នាំមកហានបបោរបស់ទាំងនេះខ្ញុំក៏មានដែរនឹងមានទៀតឈាមដែលឯងធ្វើពុតជារបួសមិនអាចបោកខ្ញុំបានហាលោកមិនមែនមានតែប៉ុណ្្នឹងទេតើនឹងមានអីផ្សេងទៀតទេហើយចាមើលអូមើលមើលមានទៀតទេអូអូវ៉ាសិលឹកទៀត17មានអីគេច្រើនម៉េះមិនអាចមានច្រើនដល់ម្លឹងទេស៊ីសងតែលើឯងចង់ប្រើសិលឹកមួយណាពិតក៏ដូចខ្លាញ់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 ក៏ដូចជាពិតបើសិនជាគ្រោះរាំងស្ងួនត្រូវប្រើសិលឹកនេះបើគ្រោះសិលឹកនេះគឺប្រើសិលឹកនេះណែ
ដុំថ្មធ្លាក់ពីលើមេឃខ្ញុំក៏គូររួចហើយដែរណាអើប្រកាសជិះមានមួយសិលឹកណាអាចប៉ះកាចឹងតើបានជិះលោកនិយាយដូចជាត្រូវណាការពិតលោកបោកប្រាស់អើណែណែណែកុំធ្វើល្ហិចខ្ញុំពឹងលើពួកវារកបាយស៊ីទេណាអាមនុស្សបោកប្រាស់ឯនេះយើងមិនចង់ឃើញមុខតែឯទៀតទេកុំឲ្យយើងឃើញមុខតែឯទៀតបាញ់កាក់អត់ទៅហើយមិនក៏ឯងមិនចាំទៅទៅខ្ញុំរៀបចេះហើយគឺលោកជាអ្នកនិយាយខ្លួនឯងទេខ្លាំងខ្លាយដូចជាពិតពិតដូចជាខ្លាំងខ្លាយស្នៀតបោកប្រាស់នេះមិនអាចបញ្ឆោតខ្ញុំបានទេហេតុអីបានជាឯងចេះតែចង់នៅជាមួយយើងខ្ញុំធ្វើនេះបានន័យថាតស៊ូមិនចេះធុញទ្រាន់ពេលនេះខ្ញុំត្រូវហៅលោកគ្រូថាលោកគ្រូហើយសូមគោរពលោកគ្រូអាយ៉ាស្លាប់ខ្ញុំឥឡូវហើយខ្ញុំសុំឲ្យឯងហើយលោកគ្រូតោះពួកយើងទៅលឿនលឺថាខំតែរបស់ច្រើនមើលណាអូយដល់លឿនតែតែសុំតែបានអត់ឡាជាមួយថាលឺមកខាងពួករបស់មើលនេះល្អមើលមានរឿងអីណាមិនក៏អ៊ូអមម្លេះបងប្អូនរួមជាតិទាំងអស់ឆ្នាំនេះក្រុមឆាចៅយើងធ្វើអ្វីក៏មិនបានដូចចិត្តសំណាងហើយដែលបានទេវតាជួយថែរក្សាឲ្យពួកយើងជៀសផុតពីគ្រោះថ្នាក់ដូច្នេះឈានលីសៀងរបស់យើងខ្ញុំចង់ជួយលើករិស័យឲ្យឆាចៅខ្ញុំក៏សង្ស័កដូច្នេះឆ្នាំនេះធ្វើបុណ្យកំណត់របស់លោកគ្រូតាខ្ញុំខ្ញុំបានរៀបចំពិធីយ៉ាងអធិកអធមប្រាក់រង្វាន់ដែលរាជសេនានឹងដើមយកបានគឺថែមពីលើមួយកម្រិតទៀតបានន័យថាពី50ដំឡឹងឡើងដល់100ដំឡឹងដូច្នេះបងប្អូនត្រឹមតែខំប្រឹងប្រែងឡើងយ៉ាងច្រើនឡើងហើយលោកគ្រូនិយាយហើយតែកុំនិយាយលោកគ្រូអីនាំតើអីលោកគ្រូទេកុំទៅកុំទៅអីលោកគ្រូកុំទៅអីណា100ដំឡឹងហ្នឹងបើសិនជាឈ្នះនឹងច្បាស់ជាសមបំណងគេបានហើយទៅចូលរួមតាំងតែអ្នកចូលរួមសុទ្ធតែមនុស្សប្រុសឆាំងគេមិនបានថាមិនអត់ចូលរួមឯណាយើងសម្រាប់ចឹងចឹងយើងចូលតាំងចឹងស្លាប់ក៏ស្លាប់ចឹងអញ្ចឹងតាពួកនេះចង់ពួកអីហ្នឹងអ្ហ៎ដឹកកំជ្រួចទឹកភ្លៀងធ្លាក់ជោគជាំរាជសីស្ដោះត្បូងនគរនឹងរាជមានសន្តិភាពឲ្យតឡើងដោះលើឡើងយកបានត្បូងមួយគ្រាប់នោះប្រគល់ឲ្យរាជសីយកបានប្រាក់រង្វាន់ភ្លាមដល់ពេលហើយចាប់ផ្ដើមអំចាស់ឆ្លងឆ្លងអើលឺឡាមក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 មិលាច្បាស់ច្បាស់លេងអាយ៉ូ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 អាយ៉ទៅត្រឡប់ម្ដងទៀតនេះអេប្រយ័ត្នទៅអីអូយអាយអូយអាយអូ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 យមកឡើងឡើងទៅហ៎ឡើងទៅឡើងហ៎មិនសំខាន់ទេទាំងអស់គ្នាទេអូអាយ៉ាអូឡើងមកវិញឡើងមកវិញអាយ៉ាលោកគ្រូអាយ៉ាអាយ៉ា
អាយយោយលោកខ្ញុំគំនិតចិត្តណាទេអូនេះគុណណាស់អាយចាអាយចាអាយយោអាយយោអាយចាអាយយោមកទៀតហ្នឹងអើយមិនបានជាខ្ញុំធ្លាក់ទៀតហើយអាយយោអូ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 អាយ៉ាព្រះអើយជួយខ្ញុំហើយជួយខ្ញុំទៅអាយ៉ាស្ដីជួយខ្ញុំផងអាយ៉ាមកចាក់មកចាក់មកចាក់ជួយខ្ញុំផងកុំចាក់កុំអីអាយ៉ាព្រះអើយខ្ញុំឡើងជួយប្លុតផងគឺមកពីឯងឥឡូវនេះសំនាងស្អីក៏គ្មានដែរខ្ញុំក៏មិនចង់ដែរឬក៏មិនមានឯងទេឯងធ្វើឲ្យក្រុងនេះជួយច្បល់អស់ហើយចាប់វាជួហាជួទៀតហើយទៅពុកយើងទៅអីក៏គ្រេស្នៃមិនទាន់មកដល់អញ្ចឹងចាក់ខ្ញុំសៀវជួនទៅមើលសិនអូអាយ៉ាយ៉ាមិនទៅហើយមិនអីទេអីអើយពេលកានាងដើរអត់មានភ្នែកអញ្ចឹងមកពីអ្នកស្រីមិនចេះកិច្ចតាហានាងដើរបុកត្រូវគេហើយនៅតែកាច់អ្នកគេទៀតមែនណាលឹកក្រោយបើមានឃើញខ្ញុំយល់អស់រត់ទៅជេរវាកុំឲ្យខ្ញុំបុកទៀតណាដឹងហើយណាអើយនាងឯងចាំមែនហើយកាលនឹងនាងកុំស្មានតែមានមនុស្សម្នាក់មកខ្ញុំខ្លាចនាងនោះអាយ៉ាបានហើយអូនណាកុំឆ្លោះជាមួយនឹងនាងអីតោះយើងទៅចាំខាងនោះវិញតោះមិនសូវសយប្រហែលទេរើបានស្នៀសក់ហើយជារបស់លោកស្រីមិញនោះហាំងអាយ៉ាស្អាតដល់នេះជារបស់គេទីងឯងធ្វើអញ្ចឹងក៏មិនខុសពីលួចគេដែរណាអេគាត់អ្នកជ្រុះខ្ញុំរើបានមិនដឹងថាខ្ញុំលួចគាត់ទៅពន្យាមិនកើតទេណាខ្ញុំរើបានតាតែនេះជារបស់គេគឺត្រូវតែឲ្យគេវិញធ្វើជាមនុស្សត្រូវតែមានចិត្តតស៊ូលោកស្រីអេចិត្តតស៊ូអាចស៊ីឆ្អែតដែរទេណាលោកស្រីគឺស្រីជន់ចិត្តជីតានមិញតើមិនក៏គេមកតាមយើងអញ្ចឹងត្រីហើយអ្នកតាពីឈប់សិនឈប់សិនណាឈប់សិនតើនាងចង់យ៉ាងម៉េចនឹងហ៎អ្នកតាពីកុំយល់ច្រឡំអីគឺលោកស្រីរੂរបងបានជាខ្ញុំយកមកអាយនឹងណានាងដេញតាមខ្ញុំក៏ព្រោះតែចង់យកស្នៀតសក់ឲ្យវិញទៀតយកទៅវិញតាំងនាងគួរតែនិយាយពីដំបូងឲ្យខ្ញុំរត់រហត់សឹងស្លាប់យ៉ាប់មែនតោះយើងទៅអ្នកនាងអឺមិនក៏នាងនៅតែម្នាក់ឯងអញ្ចឹងហើយគឺលោកទៀតហើយខ្ញុំចង់និយាយជាមួយលោកទេអូណែណែណែខ្ញុំយល់ថានាងកុំយល់ច្រឡំថាខ្ញុំមានគោលបំណងអីផ្សេងអសោះខ្ញុំឧស្សាហ៍បង្ហាញខ្លួននៅក្បែរនាងមែនតែខ្ញុំមានមូលហេតុរបស់ខ្ញុំណាមូលហេតុអីលោកចង់យ៉ាងម៉េចអូណែណែនាងយល់ច្រឡំទៀតហើយអូណែលើកមុនខ្ញុំនិយាយអំពីរឿងគុជនៅលើខ្លួននាងនោះណាអើខ្ញុំមានមួយដូចគ្នាបែបបាត់កាពិតគឺកូនស្រីរបស់ម្ចាស់ខ្ញុំគុជដ៏ល្អនេះបើពាក់វានៅលើខ្លួនបើបាត់កាពិតភ័យនឹងបណ្ដឹងព្រីបិសាយសុខសាន្តរហូតមិត្តចាស់ខ្ញុំនាំកូនស្រីចាក់ចេញពីមហាសង្ឃទៅឈីតានហើយបាត់ដំណឹងសូនតែម្ដងអត់ត្រូវហើយឪពុករបស់នាងលោកខ្ញុំនិយាយពីមនុស្សចម្លែកនោះទៅខ្ញុំមានឪពុកដូចគាត់នោះទេមិនអាចខ្ញុំនិយាយថាឪពុកខ្ញុំនេះជាមនុស្សអាក្រក់គាត់បានធ្វើឲ្យម្ដាយខ្ញុំស្លាប់ថ្ងៃក្រោយនៅចំពោះមុខខ្ញុំកុំនិយាយពីគាត់ទេអត់ណាស់
្លាប់បាត់ហើយមែនយ៉ាងណាខ្ញុំត្រូវគេចង់ជួម្ដងហើយនៅមិនគ្រប់គ្រាន់ឥឡូវត្រូវគេចង់ជួម្ដងទៀតប៉ុណ្្នឹងហើយខ្លួនខ្ញុំនៅមិនតន់កំសត់ទេអីស្បែកជាភ្លៀងយ៉ាងធំមកស្រោចខ្លួនខ្ញុំឬមួយក៏ចង់ឲ្យខ្ញុំស្លាប់ទៅអស់ចិត្តអើអើយតើហេតុអីទៅហេតុបានជាវាសនាខ្ញុំមិនល្អសោះអញ្ចឹងតើមកវាហេតុអីមិនក៏ខ្ញុំមានវាសនាអាក្រក់ម្ល៉េះហេតុអីយ៉ាចុះដល់ដីយប់3ម៉ាត់ល្អអាក្រក់វាសនាចារួចទៅហើយវាសនាគឺទេវតាចាមកអត់មានជោបាច់ដោះស្រាយទេតើពីជាតិមុនខ្ញុំបានធ្វើអីខុសទៅតើខ្ញុំពិតជាមានវាសនាអាក្រក់ដល់ម្លឹងមែនណាគិតមើលចុះពេលខ្ញុំកើតមកអពុកម្ដាយស្លាប់ចោលអស់មិនសល់ទុកតែក្រាស់ឈើមួយគត់ចំណែកយ៉ាងយានវិញគេមានអពុកម្ដាយគេកើតមកមានទ្រព្យសម្បត្តិហោហៀស៊ីចាយមិនអស់ខ្ញុំនឹងគេមានជីវិតតែមួយដូចគ្នាមិនក៏រស់នៅខុសគ្នាដូចមិននឹងដែរអញ្ចឹងយានស៊ីខ្ញុំកើតនៅឆ្នាំខាលថ្ងៃ8កើតខែ10ពេលរសៀលគឺមានវាសនាអាក្រក់យាយយ៉ាងកើតឆ្នាំខាល8កើតខែ10ពេលរសៀលឆ្នាំខាល8កើតខែ10ពេលរសៀលឆ្នាំខាល8កើតខែ10ពេលរសៀលថ្ងៃកំណត់ពួកខ្ញុំមិនក៏ដូចគ្នាម្ល៉េះលោកគ្រូថ្ងៃខែកំណត់ពួកខ្ញុំមិនក៏ដូចគ្នាម្ល៉េះវាសនាមិនមែនដូចឯងគិតនោះទេទោះជាថ្ងៃខែឆ្នាំដូចគ្នាក៏មានល្អមានអាក្រក់ដែរណាតែរនៅមិនគួរខកគ្នាដល់ម្លឹងទេលោកគ្រូខ្ញុំចង់កែប្រែវាសនាថាម៉េចកែវាសនាលោកកុំកុហកខ្ញុំណាលោកថាខ្ញុំរស់នៅជាមួយមនុស្សអាក្រក់រៀងក្បួនអាក្រក់ខ្ញុំយកបានត្បូងនោះហើយក៏បង្វិលខ្លួនត្រូវភ្លើងឆេះវាតែស្លាប់លោកនិយាយត្រូវទាំងអស់នៅថាមិនមែនខ្លួនជាអ្នកបកកាយទៀតណាខ្ញុំដឹងថាលោកគ្រូប្រកាសជាអាចកែប្រែវាសនារបស់ខ្ញុំបានខ្ញុំមិនចង់នៅវាសនាអាក្រក់ចឹងទៀតទេឯងស្គួតគ្រប់គាត់ហើយនៅកែស្រួលណាស់ទៅហីយ៉ាឯងចង់កែក៏កែបាននេះគេហៅថាព្រំលិខិតណាបើចង់កែខ្ញុំកែមុនគេបាត់ហើយវាសនាឯងមិនល្អឯងចង់មកទោសអ្នកណាទៅប៉ុន្តែទេវតាពិតជាអត់មានច្បាប់ធម្មជាតិសោះជាង10ឆ្នាំមកហើយមនុស្សដែលខ្ញុំចង់រកយ៉ាងណាក៏រកមិនឃើញមិននឹកស្មានថារកឃើញតើខ្ញុំមិនហ៊ានតទួលស្គាល់នេះក៏អត់មានមជ្ឈបាយធម្មជាតិដែរអាចដឹករឿងអនាគតតើមានប្រយោជន៍អីទៅ